សួស្តីទាំងអស់គ្នាជួបជាមួយខ្ញុំរិទ្ធម្ដងទៀតហើយថ្ងៃនេះខ្ញុំលើកយករឿង How to Train Your Dragon The Hidden World ដែលជាពាក្យបញ្ចប់មកធ្វើការ review សម្រាប់អ្នកទាំងអស់គ្នារឿងនេះនិយាយអំពីដំណើរនៃការស្វែងរកស្នេហារបស់ Toothless យើងដែលនៅ single តាំងពីវគ្គ1មកម្លេះនិងនិយាយអំពីការវាយប្រហារគ្នាដ៏អស្ចារ្យជាមួយនឹងគូស្រករដែលខ្លាំងក្លាជាងគេម្នាក់ហើយនៅមានសាច់រឿងដែលល្អមើលជាច្រើនទៀតដែលនឹងមាននៅក្នុងរឿងនេះដូច្នេះសូមតាមដានរហូតដល់ចប់ជាមួយខ្ញុំទាំងអស់គ្នាមុននឹងចូលសាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូដែលខ្ញុំបង្ហោះទៅមុនគេរឿងរបស់យើងចាប់ផ្ដើមដំបូងដោយក្រុមរបស់ Hiccup បាននាំគ្នាប្រយុទ្ធជាមួយនឹងពួកចិត្តអាក្រក់ដែលបានចាប់នាង Hiccup និងក្រុមរបស់ខ្លួនបានបង្កើតសម្លៀកបំពាក់ដែលអាចការពារភ្លើងបានហើយបើកការវាយប្រហារប្រយុទ្ធដើម្បីជួយនាងទាំងអស់នោះបានជោគជ័យហើយក៏ប្រមូលនាងទាំងអស់នោះមកកាន់ទឹកដីបើកប៉ុន្តែ Toothless បានឃើញត្រង់មួយដែលទទេដែលតាមពិតទៅគឺមាននាងមួយទៀតដែលជាអម្បូរដូច Toothless ដែរដែលនាងនោះមានសមត្ថភាពក្នុងការបំបាំងកាយមកដល់ក្រុមមេតបចិត្តអាក្រក់វិញបានអញ្ជើញ Grimmel ជាអ្នកប្រមាញ់សត្វនាងដែលល្បីម្នាក់បើហើយគាត់ក៏ជាទួចិត្តអាក្រក់ដែរដែលគាត់គឺជាមនុស្សតែម្នាក់គត់ដែលតាមបំផ្លាញអម្បូរ Night Fury អញ្ចឹងតែអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថាមូលហេតុអ្វីបានជាគាត់នឹងចង់សម្លាប់សត្វអម្បូរនេះដំបូង Grimmel បានបដិសេធក្នុងការប្រមូលសត្វនាងមកឲ្យក្រុមតបចិត្តអាក្រក់នោះប៉ុន្តែបន្ទាប់ពីបានលឺតាក់ទងនឹង Night Fury ខ្លួនក៏បានយល់ព្រមក្នុងការជួយនេះជាមួយនឹងទឹកលុយដ៏ច្រើនផងដែរត្រាប់មកដល់ទឹកដីបើកវិញវាមានលក្ខណៈចង្អៀតខ្លាំងណាស់ដោយសារតែសត្វនាគច្រើនលើសលប់សូម្បីតែ Hiccup ក៏មានអារម្មណ៍ពិបាកដែរដូច្នេះហើយខ្លួនក៏បានឡើងទៅលើកន្លែងមួយដែលជាកន្លែងឪពុករបស់ Hiccup ធ្លាប់និយាយប្រាប់អំពីទឹកដីមួយដែលមានឈ្មោះថា The Hidden World ជាទឹកដីដែលអាចឲ្យសត្វនាគរស់នៅបានទាំងអស់ប៉ុន្តែมันមាននរណាម្នាក់បានរកឃើញវានោះទេ Hiccup ក៏បានយករឿងនេះទៅប្រាប់ Austrid ប៉ុន្តែនាងក៏មិនសូវដឹងតាក់ទងនឹងរឿងព្រៃនេះដូចគ្នាបន្ទាប់មក Hiccup ក៏បានរត់ចូលទៅក្នុងព្រៃដែលជាពេលដែល Toothless នឹងបានប្រទះឃើញសត្វនាគអម្បូរ Night Fury ដែលមានពណ៌សហើយបានតាក់ទាញអារម្មណ៍ស្នេហារបស់ Toothless ប៉ុន្តែចៃដន្យអ្វី Hiccup និង Austrid មករំខានដែលបណ្ដាលឲ្យនាងពណ៌សនោះបាញ់ភ្លើងមួយទំហឹងរួចក៏ហោះរត់បាត់ទៅពេលមកដល់ជំរំវិញ Toothless បានឃើញនាងផ្សេងទៀតមានដៃគូជីវិតរបស់ខ្លួនដែលបណ្ដាលឲ្យ Toothless មានភាពឯកាជាខ្លាំងដូច្នេះហើយបានជា Hiccup មានអារម្មណ៍ថាអាណិតដល់ Toothless ទៅ Hiccup បានដើរចូលទៅក្នុងព្រៃនោះជាមួយនឹងមិត្តភក្តិរបស់ខ្លួនដើម្បីពិនិត្យមើលថាមូលហេតុអ្វីបានជានាងសនេះមកដេកនៅត្រង់កន្លែងនោះពេលដែលធ្វើដំណើរទៅដល់ទីនោះ Hiccup ក៏ប្រទះឃើញថ្នាំចាក់ម្យ៉ាងហើយក៏ដឹងថានៅទីនោះមានអន្ទាក់យ៉ាងធំដែលសម្រាប់ចាប់សត្វនាគដូច្នេះហើយ Hiccup បានត្រឡប់មកកាន់ផ្ទះវិញហើយយករឿងនេះមកប្រាប់គ្នារបស់ខ្លួនបន្ទាប់មក Edred ក៏ស្គាល់នូវអាវុធបាញ់សត្វនាគដ៏អស្ចារ្យនេះហើយគាត់ក៏បានលើកឡើងតាក់ទងនឹង Grimmel ដែលគាត់នោះគឺជាអ្នកប្រមាញ់នាគយ៉ាងអស្ចារ្យហើយ Edred បន្តទៀតថាគូសត្រូវថ្មីរបស់ Hiccup នេះមិនដូចគូសត្រូវមុនឡើយព្រោះម្នាក់នេះមានសមត្ថភាពក្នុងការដាក់អន្ទាក់សត្វនាគដោយសារគាត់យល់ពីសត្វនាគច្បាស់ហើយ Edred ក៏បានដាស់តឿនឲ្យ Hiccup មានការប្រុងប្រយ័ត្នចំពោះសត្រូវម្នាក់នេះលុះដល់យប់មួយនៅពេលដែល Hiccup កំពុងតែបើកមើលផែនទីនៅក្នុងបន្ទប់របស់ខ្លួនស្រាប់តែអ្នកប្រមាញ់នាគឈ្មោះ Grimmel នោះបានចូលមកដល់បន្ទប់ខ្លួនតែម្ដងហើយក៏បានធ្វើការបាញ់ថ្នាំសម្លាប់ទៅលើ Toothless ដែលតាមពិតទៅនោះគ្រូជាមិត្តភក្តិរបស់ Hiccup ទេដែលបានឡំខ្លួនធ្វើជា Toothless នោះហើយ Grimmel បានធ្វើការគំរាមដល់ Hiccup ថាបើចង់ឲ្យទឹកដីបើករបស់ខ្លួនមានសន្តិភាពនោះពេលគាត់មកលើក្រោយត្រូវតែប្រគល់ Night Fury ឲ្យគាត់ព្រោះគាត់ចង់បានតែសត្វនាគនោះទេបាទហេតុអ្វីបានជាចង់បានអម្បូរសត្វនាគនោះម្ល៉េះបន្ទាប់មកស្រាប់តែគ្នារបស់ Hiccup ដែលកំពុងតែលាក់ខ្លួននោះបានចេញមកធ្វើការវាយប្រហារដល់បុរសម្នាក់នេះប៉ុន្តែអ្វីដែលអ្នកស្មានមិនដល់នោះនាគដែលមានភ្លុកដូចជាដំរីរបស់ Grimmel ពិតជាសាហាវមែនទែនដែលបានព្រុសទឹកម្យ៉ាងហើយក៏បានបញ្ចេញភ្លើងដុតយ៉ាងសាហាវដែលធ្វើឲ្យពួកគេប៉ុន្មានអ្នកនោះទប់ទល់មិនឈ្នះហើយពេលដែលពួកគេចេញមកខាងក្រៅទើបដឹងថាភូមិរបស់ពួកគេត្រូវបានវាយប្រហាររួចទៅហើយបន្ទាប់ពីមានការវាយប្រហារដោយគូសត្រូវដែលអស្ចារ្យម្នាក់នេះរួចមក Hiccup ក៏បានកោះហៅប្រជាជននៃទឹកដីបើកមកជួបជុំគ្នាហើយបានសម្រេចចិត្តថាពួកគេនឹងធ្វើដំណើរចាក់ចេញពីទឹកដីនេះទៅរក The Hidden World ដើម្បីគេចពីគូសត្រូវទោះបីជាទឹកដី The Burg នេះត្រូវបានរស់នៅប៉ុន្មានចំនួនក៏ដោយអ្វីដែលសំខាន់នោះឲ្យតែប្រជាជននៃ Burg មានសវត្ថភាពទាំងអស់នោះវានឹងមានការប្រសើរហើយស្អែកឡើងប្រជាជនទាំងអស់បាននាំគ្នាជិះសត្វនាគហើយធ្វើដំណើរយ៉ាងយូរមកទីតាំងថ្មីសម្រាប់លាក់ខ្លួនក្នុងកំឡុងពេលនៃការធ្វើដំណើរនេះស្រាប់តែមាននាគសបានលេចមុខឡើងតាក់ទាញចិត្តស្នេហារបស់ Toothless ទៀតហើយដែលនាគនោះបានបញ្ចេញសមត្ថភាពមួយដែល Toothless មិនទាន់ចេះគឺសមត្ថភាពព្រុសភ្លើងហើយបំបាំងកាយបន្ទាប់ពីធ្វើដំណើរយ៉ាងយូរក្រុមប្រជាជនទាំងអស់បានប្រទះឃើញកោះមួយហើយក៏បានសម្រេចចិត្តតាំងទីលំនៅនៅទីនោះដោយពួកគេមិនចង់រក The Hidden World away នោះទេព្រោះវាគ្រាន់តែជារឿងព្រេងនិទានប៉ុណ្ណោះដោយប្រកែកមិនបានមេដឹកនាំបីក្មេងរបស់យើងគឺ Hiccup នេះក៏បានសម្រេចចិត្តតាមមតិភាគច្រើននោះទៅនៅយប់មួយសត្វតែមាននាគពណ៌សបានបង្ហាញខ្លួនតាក់ទាញអារម្មណ៍ស្នេហារបស់ Toothless ម្ដងទៀតហើយហើយ Toothless ក៏បានតាមនាងចូលទៅដល់ព្រៃមាត់ទឹកមួយ Hiccup ក៏បានលួចទៅតាមពីក្រោយដែរហើយក៏បានប្រទះឃើញថា Toothless កំពុងតែព្យាយាមតាក់ទាញចំណាប់អារម្មណ៍របស់ស្រីស្អាតយើងដែលជាសត្វនាគពណ៌សនេះឯងហើយ Hiccup ក៏ព្យាយាមបោះប្រយ៉ងពីក្រោយដ
ែលឲ្យ toothless ធ្វើតាមការណែនាំរបស់ខ្លួនដូចជាការលើកស្លាបហោះប៉ុន្តែមើលទៅហាក់ដូចជាគួរឲ្យខ្លាចទៅវិញបន្ទាប់ពីនោះខ្លួនក៏បានធ្វើតាមដោយធ្វើដូចជា complaint ប៉ុន្តែនាកសមើលទៅហាក់ដូចជាមិនសូវគ្រប់ទឹកបន្ទាប់មកខ្លួនក៏បានធ្វើសកម្មភាពហក់លោតដែលធ្វើឲ្យនាកសនោះគិតថាអាប៉ែនេះធ្វើអីដូចគួរអញ្ចឹងបន្ទាប់ពីនោះទៀត toothless បានសម្ដែងធ្វើជាភ្នែកលីងឡងហើយហក់មករកនាងដែលមើលទៅហាក់ដូចជាបិសាចឆ្មាអញ្ចឹងនាងក៏បានទះមួយកំភ្លៀងរួចក៏ដើរចេញដោយអស់ក្បាច់ toothless ក៏បានហក់លោតនៅលើមេឈើដែលនាកសនោះកំពុងតែសំយងចុះនិយាយទៅ toothless អត់បត់ពីសោតក្នុងរឿងស្នេហាតែម្ដងចម្លែកអីទៅហក់លោតនៅលើមេឈើនោះទៅវិញដែលបណ្ដាលឲ្យវាបាក់ដូច្នេះការព្យាយាមញ៉ែរបស់ toothless ត្រូវបានបញ្ចប់ដោយជោគជ័យគឺមិនបានតាក់ទាញចំណាប់អារម្មណ៍នាងសោះឡើយប៉ុន្តែបន្តិចទៀតមកសត្វទេ toothless បានយកមេឈើឲ្យមកគូនៅលើដីដែលបណ្ដាលឲ្យតាក់ទាញចំណាប់អារម្មណ៍នាងនោះដូច្នេះនាងពណ៌សនេះចាប់ផ្ដើមចាប់អារម្មណ៍ទៅលើ toothless ហើយដែលឥឡូវនេះ toothless ក៏មានសង្សារដូចគេដូចឯងបន្តមកនាងក៏បានរបួស toothless ឲ្យហោះឡើងទៅលើតែនាងបែរជាប្រទះឃើញឈឺខាប់ដូច្នេះនាងក៏ចេញបាត់ទៅរីឯ toothless វិញឈឺចុកចាប់ចិន្តាព្រោះស្នេហាហោះទៅចោលដោយខ្លួនហោះទៅតាមមនុស្សដូចគ្នានោះរឹតតែធ្វើឲ្យឈឺចាប់កាន់តែខ្លាំងបន្ទាប់ពីឃើញសកម្មភាពឈឺចាប់ក្នុងបេះដូងរបស់ toothless បែបនេះ hiccup ក៏បានព្យាយាមឆ្នៃស្លាប់កន្ទុយឲ្យ toothless អាចហោះហើរបានដោយខ្លួនឯងមិនចាំបាច់មានជំនួយពី hiccup ដែលវាទទួលបានជោគជ័យយ៉ាងខ្លាំងបន្ទាប់មក toothless ក៏បានហោះហើរចេញទៅរកស្នេហារបស់ខ្លួនបាត់ទៅពេលដែលជួបជាមួយនឹងនាកស toothless បានរៀនប្រើសមត្ថភាពបំបាំងកាយដែលបានស្រូបយករន្ទះយ៉ាងខ្លាំងហើយក៏បានជោគជ័យតែរៀងអស់កម្លាំងបន្តិចរួចហើយនាកសនោះក៏បាននាំ toothless ទៅកាន់កន្លែងសម្ងាត់មួយបាទតែជាកន្លែងអ្វីដែរទៅមកដល់ម្ដាយរបស់ hiccup វិញបានមកលួចមើលជំរំតបរបស់គូសត្រូវដែលគាត់ប្រទះឃើញមានទ្រង់នាគជាច្រើនហើយភ្លាមនោះគាត់ក៏ត្រូវបានវាយប្រហារដោយ Grimmel សំឡាងល្អគាត់រត់រួចខ្លួនបានហើយក៏យករឿងនេះមកប្រាប់ hiccup ដែលធ្វើឲ្យពួកគេមានការខឹងសម្បារួចហើយក៏សម្រេចចិត្តមកលួចចាប់ខ្លួន Grimmel ទាំងយប់ដែលកំឡុងពេលនេះ Grimmel កំពុងតែប្រើពឹសនាគបិសាចរបស់ខ្លួនដែលបង្ហូរចេញពីកន្ទុយដ៏ស្រួចនោះហើយច្រកចូលទៅក្នុងអាវុធរបស់ខ្លួនភ្លាមនោះក្រុមរបស់ hiccup ក៏បានចេញមុខហើយ hiccup បានមកសួរមូលហេតុអ្វីបានជាគាត់ចង់បានណាច់ Fury ម្លេះដូច្នេះត្រង់កន្លែងនេះគាត់ក៏បានរៀបរាប់ពីមូលហេតុថាហេតុអ្វីបានជាគាត់តាមសម្លាប់សត្វនាគនេះតាមពិតទៅកាលពីបុរសកំហូចនេះនៅក្មេងគឺគាត់មិនដូចខាប់នោះទេពេលដែលគាត់ប្រទះឃើញ Night Fury កំពុងតែដេកលក់គាត់ក៏បានលួចសម្លាប់សត្វនាគនោះហើយត្រូវបានអ្នកភូមិរបស់គាត់ហៅគាត់ថាជាវីរៈបុរសរបស់ពួកគេដូច្នេះហើយតាំងពីពេលនោះមកទើបគាត់សម្រេចចិត្តថាគាត់នឹងព្យាយាមតាមសម្លាប់សត្វនាគនោះដើម្បីមុខមាត់របស់ខ្លួនរីឯនាគដែលមានភ្លុកយ៉ាងសាហាវនេះវាជាប្រភេទ Dragon Killer ដូច្នេះវាមិនស្ដាប់ toothless ឡើយហើយទូនីតិរបស់វាគឺសម្លាប់នាគហើយនាគដ៏សាហាវទាំងអស់នេះគឺស្ដាប់តែសម្ដីរបស់គាត់តែម្នាក់ប៉ុណ្ណោះភ្លាមនោះនាគបិសាចទាំងអស់នេះក៏បានបើកការវាយប្រហារដោយព្រុសភ្លើងយ៉ាងសាហាវមកកាន់ក្រុមរបស់ពួកគេតែម្ដាយ hiccup ជួយពួកគេតន់ហើយនាគក្បាលធំមួយទៀតបានហោះមកបុកអាគាររបស់ Grimmel រួចពួកគេទាំងអស់ក៏បានរត់រួចខ្លួនប៉ុន្តែ Raffnet មិនបានរត់ទៅជាមួយឡើយហើយបែរជាចេញមកនិយាយជាមួយនឹង Grimmel ដូចជាអ្នកស្គាល់គ្នាអញ្ចឹងសេសសរបស់យើងត្រូវបានគេចាប់ឃុំខ្លួនហើយបន្ទាប់ពីមានរឿងបែបនេះកើតឡើងបណ្ដាលឲ្យ hiccup មានការអន់ចិត្តជាខ្លាំងដោយគិតថាបើខ្លួនគ្មានសត្វនាគខ្លួននឹងជាមនុស្សអត់បានការប៉ុន្តែអស់ស្រីនោះតែមានទំនុកចិត្តលើគូស្នេហ៍របស់នាងហើយនាងក៏បានយកនាគរបស់នាងនាំ hiccup ទៅរក toothless ត្រប់មកវិញពួកគេទាំងពីរក៏បានហោះយ៉ាងឆ្ងាយដែលហោះមកដល់កន្លែងមួយស្រាប់តែសត្វនាគរបស់គេលែងស្ដាប់បញ្ជាហើយក៏បានហោះចូលចលងជ្រោះយ៉ាងជ្រៅមួយដែលនៅកណ្ដាលសមុទ្រពេលហោះឆ្ងាយបានបន្តិចទៅពួកគេចូលមកដល់ផែនដីថ្មីដែលមានពណ៌សស្អាតបំរុងសត្វនាគបញ្ចេញពន្លឺយ៉ាងស្រស់ស្អាតធ្វើឲ្យពួកគេបិទមាត់មិនចិត្តដែលតាមពិតទៅកន្លែងដែលអស្ចារ្យមានភ្លើងភ្លឺស្រស់ថ្លានេះគឺជា The Hidden World ដែលពួកគេកំពុងតែតាមរកនេះឯងវាគឺជាទឹកដីដ៏អស្ចារ្យសម្រាប់សត្វនាគទាំងពួងបង្កកំណើតនិងរស់នៅទីនេះយ៉ាងសុខសាន្តហោះអមូរយៈពួកគេក៏បានមកដល់កន្លែងដែល Toothless ត្រូវបានតែងតាំងឲ្យធ្វើជាស្ដេចនាគនៃទឹកដីដ៏អស្ចារ្យនេះរីឯ Hiccup ដែលកំពុងតែពួនលោបមើលជាមួយនឹងសង្សាររបស់ខ្លួននោះក៏គិតថានេះគឺជាទឹកដីដែលស័ក្តិសមសម្រាប់ Toothless បំផុតទើបខ្លួនសម្រេចចិត្តត្រឡប់មកវិញដោយមិនយក Toothless មកជាមួយឡើយតែភ្លាមនោះស្រាប់តែមាននាគយ៉ាងធំមួយនៅពីក្រោយពួកគេបានធ្វើការវាយប្រហារតែសំណាងល្អ Toothless ក៏បានមកជួយទាន់តែ Hiccup បានសម្ដែងអារម្មណ៍សោកស្ដាយជាខ្លាំងដែលរំខានពេលវេលារបស់ Toothless កាត់មកដល់ Raffnet ដែលត្រូវបានឃុំឃាំងវិញនាងបានធ្វើការនិយាយដដែលៗនិយាយបន្តិចនិងសើចបន្តិចនិយាយចុះនិយាយឡើងនិយាយដដែលៗនិយាយរហូតដល់អ្នកស្ដាប់នាងវិលមុខហើយខឹងនាងនៅតែមិនឈប់ដែរនាងនៅតែបន្តនិយាយនិយាយទៅយើងអាចឲ្យរហាសនាមនាងថារាជនីមាត់ម៉ាស៊ីនផងព្រោះគាត់និយាយមិនឈប់និយាយរហូតសំបីតែអ្នកស្ដាប់ក៏ចង់ខ្លាចដែរដោយអស់ជំរឿ Grimmel បានដោះលែងនាងឲ្យទៅជាមួយនឹងនាងមួយអស់មកទឹកដីរបស់នាងវិញតាមពិតពួកគេលួចតាមនាងពីក្រោយសោះដើម្បីមករកទីតាំងដែលប្រជាជនបើកបានលាក់ខ្លួនរីឯ Hiccup ពេលមកដល់កន្លែងលាក់ខ្លួនរបស់ខ្លួនវិញក៏បានបង្ហាញអារម្មណ៍សោកស្ដាយប៉ុន្តែភ្លាមនោះស្រាប់តែឃើញនាងពណ៌សហោះមកតាមហើយ Raffnet ក៏បានមកដល់ទីនោះដូចគ្នាដោយនាងបានអួតនូវឥទ្ធិពលមាត់ម៉ាស៊ីនផងរបស់នាងដែលជាមូលហេតុធ្វើឲ្យមនុស្សទាំងអស់នោះដោះលែងនាងមួយសន្ទុះក្រោយមកនាងសនោះត្រូវបានគេបាញ់ថ្នាំឲ្យសន្លប់ហើយ Toothless ក៏ដូចគ្នា
រួចក៏ត្រូវបានចងដោយ Grimmel ដែលបានបញ្ជាឲ្យធ្វើស្លេះហៅអ្នកទាំងអស់មកតាមខ្លួនបើមិនធ្វើតាម Grimmel នឹងសម្លាប់សត្វអ្នកសរនោះដោយសេចក្តីស្រឡាញ់ Toothless ក៏បានធ្វើតាមបញ្ជារបស់មនុស្សចិត្តអាក្រក់ហើយប្រមូលអ្នកទាំងអស់មកជាមួយខ្លួនមកកាន់ទូករបស់ក្រុមតបចិត្តអាក្រក់បន្ទាប់ពីមានរឿងនេះកើតឡើង Hiccup មានការខឹងសម្បានិងគិតអ្វីមិនឃើញឡើយប៉ុន្តែភ្លាមនោះ Austrid បានមកលើកទឹកចិត្តគូស្នេហ៍របស់នាងទៀតដោយនាងបាននិយាយថា Hiccup ជាមនុស្សប្រដំបងដែលធ្វើឲ្យនាងផ្លាស់ប្ដូរហើយនាងនៅតែបន្តជឿលើសមត្ថភាពរបស់ Hiccup នាងបន្តទៀតថាមិនមែនសត្វនាគជាអ្នកធ្វើរឿងអ្វីទាំងស្រុងនោះទេវាគ្រាន់តែជួយឲ្យរឿងដែលពិបាកងាយស្រួលជាងមុនប៉ុណ្ណោះអ្វីដែលសំខាន់គឺលើសមត្ថភាពរបស់ Hiccup ទៅវិញទេដែលជាមនុស្សមានការព្យាយាមវៃឆ្លាតនិងការគិតពិចារណាខ្ពស់នេះឯងសម្ដីនេះបានធ្វើឲ្យ Hiccup មានកម្លាំងចិត្តម្ដងទៀតបន្ទាប់មកពួកគេក៏បានបបួលគ្នាស្លៀកសម្លៀកបំពាក់ដែលអាចហោះហើរបានហោះទៅជួយសត្វនាគទាំងអស់នោះ Hiccup ក៏បានហោះមកបុក Grimmel ឲ្យធ្លាក់ពីកន្លែងបញ្ជារីឯសត្វនាគដែលត្រូវបានឃុំឃាំងទាំងអស់បានបញ្ចេញសកម្មភាពវាយតបដោយការព្រុសភ្លើងទៅកាន់តបចិត្តអាក្រក់ក្រុមរបស់ Hiccup ក៏បានបើកការវាយប្រហារជាមួយនឹងតបចិត្តអាក្រក់យ៉ាងស្វាហាប់ដូចគ្នា Toothless បានរួចចេញពីសំណាញ់មាត់នោះហើយក៏បានព្រុសភ្លើងទៅកាន់ Grimmel ដែលបណ្ដាលឲ្យបរោះមុខត្រសក់ស្រូវនេះគ្រប់គ្រងស្ថានភាពលែងបាន Hiccup ក៏បានឡើងជិះងាករបស់ Austrid ទៅជួយ Toothless រីឯ Grimmel ក៏បានប្រើថ្នាំចាក់ពងវក់សត្វនាគសហើយហោះរត់ Hiccup ក៏បានមកជួយ Toothless បានសម្រេចហើយក៏បានហោះដេញតាម Grimmel រីឯគ្នាដែលនៅសល់វិញបានបើកការវាយប្រហារតទល់ជាមួយនឹងតបចិត្តអាក្រក់រាប់ម៉ឺននាក់ដោយមិនចាំបាច់និយាយទេពួកគេបានធ្វើការវាយប្រហារដោយសមត្ថភាពរៀងខ្លួនជាមួយនឹងជំនួយពីសត្វនាគជាច្រើនទៀតនោះបានធ្វើឲ្យទូករបស់សត្រូវឆេះលិចហើយយកជ័យជំនះពីពួកគេបានរីឯ Toothless វិញបានដេញតាមបាញ់ Grimmel តែត្រូវបាន Dragon Killer ធ្វើការដេញតាមវាយប្រហារដោយតាមចាក់តាមខាំប៉ុន្តែមិនជោគជ័យក្រុមនាគបីសាយទាំងអស់នោះក៏បានរុំខ្លួនរបស់ Toothless រើមិនរួចដោយអស់ជម្រើស Toothless បានប្រើថាមពលស្រូបបន្ទះរបស់ខ្លួនដែលមានឥទ្ធិពលយ៉ាងមហិមាធ្វើឲ្យនាគបីសាយទាំងអស់នោះឆក់ហើយខ្ទាតធ្លាក់មកក្រោមទាំងអស់ Toothless ក៏បានបំបាំងខ្លួនហើយលួចវាឆ្មក Grimmel ប៉ុន្តែបរោះមុខត្រសក់ស្រូវម្នាក់នេះបានបាញ់ទៅ Toothless មួយគ្រាប់បណ្ដាលឲ្យសន្លប់ប៉ុន្តែ Hiccup ក៏បានហក់ធាក់គាត់ត្រង់មួយជើងធ្លាក់ពីលើនាគសដូចគ្នាប៉ុន្តែចាប់ជើងរបស់ Hiccup ជាប់ Hiccup ក៏បានប្រាប់ឲ្យនាគពណ៌សនោះទៅជួយ Toothless ហើយគាត់ក៏សម្រេចចិត្តថាធ្លាក់ស្លាប់ពីអ្នកជាមួយនឹង Grimmel ដើម្បីជួយជីវិតសត្វនាគទាំងពីរនោះយ៉ាងកំសត់តែចុងក្រោយនាគពណ៌សនោះក៏បានលេចមុខមកជួយ Hiccup តន់រីឯបុរសមុខត្រសក់ស្រូវចិត្តអាក្រក់នោះវិញក៏បានធ្លាក់មកខាងក្រោមតែម្នាក់ឯងទៅបន្ទាប់ពីមានការប្រយុទ្ធយ៉ាងស្វិតស្វែងរួចមកពួកគេទាំងអស់គ្នាបានមកជួបជុំគ្នាលើកំពូលភ្នំមួយដែលនៅទីនោះមេដឹកនាំក្មេងរបស់យើងគឺ Hiccup បានសម្រេចចិត្តបញ្ជូនសត្វនាគទាំងអស់ឲ្យទៅរស់នៅទឹកដីដ៏អស្ចារ្យដែលជា The Hidden World នេះឯងព្រោះគាត់គិតថាមិនថាមនុស្សឬសត្វទេតែងតែមានបេះដូងសេចក្តីស្រឡាញ់និងសេរីភាពរស់នៅរបស់ខ្លួនរីឯប្រជាជនដទៃទៀតក៏សម្រេចចិត្តដូចគ្នាដោយពួកគេទាំងអស់បានដោះលែងសត្វនាគរបស់ខ្លួនទាំងទឹកភ្នែកដើម្បីឲ្យពួកគេទៅរស់នៅតាមរបៀបខ្លួន Hiccup និង Toothless ក៏បានអបគ្នាលាទាំងទឹកភ្នែកជាលើកចុងក្រោយដែលធ្វើឲ្យមនុស្សគ្រប់គ្នានៅជុំវិញនោះហូរទឹកភ្នែកហើយសត្វនាគទាំងអស់ក៏បានហើរចេញពីទីនោះទៅកាន់ The Hidden World មួយរយៈក្រោយមកដល់រដូវរងាដែលមានព្រិលធ្លាក់យ៉ាងស្រស់ស្អាតHiccup បានរៀបការជាមួយនឹង Austrid ដែលស្លៀកសម្លៀកបំពាក់កូនក្រមុំយ៉ាងស្រស់ស្អាតបំផុតហើយមានការអបអរពីប្រជាជនទាំងអស់នៅលើទឹកដីថ្មីនេះមិនទាន់បានប្រមាណផងពួកគេទាំងពីរនាក់ក៏មានកូនគួរឲ្យស្រឡាញ់ហើយ Hiccup បាននាំគ្រួសាររបស់គាត់ជិះទូកត្រាច់ចរដើរកំសាន្តនៅមហាសមុទ្ររួចក៏ប្រទះឃើញ Toothless ដែលកំពុងតែមានកូនដូចគ្នាប៉ុន្តែ Toothless បង្ហាញសកម្មភាពដូចជាមិនស្គាល់ Hiccup ដែលបណ្ដាលឲ្យពួកគេមានការភ័យខ្លាចជាខ្លាំងប៉ុន្តែភ្លាមនោះ Toothless ក៏បានហក់លិទ្ធ Hiccup ដោយខ្លួនមិនទាន់ភ្លេចមិត្តចាស់របស់ខ្លួនឡើយហើយពួកគេក៏បាននាំកូនកូនរបស់ខ្លួនឡើងជិះលើសត្វនាគដែលបង្ហាញពីភាពសប្បាយរីករាយគ្មានអ្វីផ្ទឹមដូច្នេះរឿងនេះត្រូវបញ្ចប់ត្រឹមតែប៉ុណ្ណេះតើអ្នកទាំងអស់គ្នានឹងនឹក Hiccup ឬ Toothless ដែរឬទេបើសិនជានឹកសូមខមមិនម្នាក់មួយមកអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទខ្ញុំសូមអរគុណសូមជម្រាបលា